អូអេសរីវលកម្ពុជាជាផលិតផលអូហៃបើលោកលោកស្រីព័ត៌មានជាបឋមរបស់យើងនៅពេលនេះគឺតកតងទៅនឹងការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលគឺបណ្ឌិតមុំប៊ុនហេងដែលបានថ្លែងដោយសង្ខេបថាបើអត់មានការជួបជុំផឹកស៊ីនៅតាមខារ៉ាអូខេក៏វាមិនស្លាប់ដែរ តែបើយើងឆ្លងកូវីដ19យើងអាចនឹងស្លាប់បានដូច្នេះសូមឲ្យប្រជាពលរដ្ឋមានការអត់ធ្មត់និងរង់ចាំដល់ពេលដែលមានវ៉ាក់សាំងប្រឆាំងកូវីដ19ទើបចាំសបាយរីករាយក៏មិនទាន់ហួសពេលដែរសូមស្ដាប់នៅអ្វីដែលអាយដមរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានលើកឡើងនៅឯសន្និសីទសារព័ត៌មាននៅថ្ងៃនេះដូចតទៅ រឿង KTV បានន័យថា karaoke មិនយ៉ាងនិយាយគ្នាច្បាស់បាទខ្ញុំក៏ចង់ទៅដែរប៉ុន្តែខ្ញុំខ្លាចងាប់បាទនិយាយតាមត្រង់បាទប៉ុន្តែវាមិនតាន់ដល់ពេលបាទហើយខ្ញុំអត់ដឹងថាតើប្រទេសគេបើកល្មៀបមិនទេបើខ្ញុំអត់ទៅបណ្ដាបានទៅទេកាន់តែលឺបាទប៉ុន្តែប្រទេសគេក៏ជួយច្រើនដែរហើយក៏ស្លាប់ច្រើនដែរ គួរយកអាគំរូស្លាប់ច្រើនឈឺច្រើនឬមួយយកអាគំរូអត់ឈឺអត់ស្លាប់ជួយគិតខ្ញុំមើលណាគំរូយើងអត់ឈឺច្រើនហើយអត់ស្លាប់ឬមួយយើងចង់យកគំរូគេឈឺច្រើនហើយស្លាប់ច្រើនប៉ុន្តែជួយគិតខ្ញុំទៅបាទពីណាមិនចង់សុបាយណាមិនចង់ទៅឈៀងបាទមិនចឹងឥឡូវអាចសុបាយបានទៅឈៀងពីណាប្តីប្រពន្ធទៅនៅផ្ទះទៅ មានអីមិនចឹងពីអ្នកប្រពន្ធហ៊ានជាងទៅដាក់ទៅមានអីហូបបន្លំទៅមានអញ្ចឹងណាហើយវាសុវត្ថិភាពទៀតព្រោះដូចតែគ្នានឹងបាទគាត់ថាវាមិនស្រួលគាត់ថាព្រោះដែរប៉ុន្តែវាមិនស្រួលមិនដូចអីខ្ញុំនិយាយត្រង់ណាបាទដូច្នេះគេថាយើងយកគំរូអ្វីដែលល្អ អ្វីដែលជាគុណប្រយោជន៍សម្រាប់យើងមិនមែនថាគេធ្វើឲ្យសត្វតែល្អយើងគៀងឃើញគេនៅប្រទេសគេដែលគេមានជំងឺច្រើនហើយគេស្លាប់ច្រើនយើងធ្វើតាមគេឬមួយក៏យើងធ្វើដូចយើងឥឡូវនេះបាទដូច្នេះមានសុភាសិតចិនមួយគេថា ចង់ឆ្លងស្ទឹងតើតើយកជើងស្ទាបស្ទាបថ្មយល់ទេតោស្ទាបអញ្ចឹងចង់ឆ្លងឲ្យមានសុវត្ថិភាពមិនអញ្ចឹងតិចតិចមិនអញ្ចឹងអូនបាទបណ្ដាបណ្ដាទៅតាមនឹងបាទដូច្នេះខ្ញុំយល់ថាវារ៉ាប់ណាតែប្រទេសជុំវិញរបស់យើងគឺថាគេថយជំងឺបាទ គេត្រួតត្រាបានហើយនឹងយើងក៏ងាយស្រួលក្នុងការងារលោកបាទយើងដែរក្នុងការងារត្រួតត្រាមកយើងបាទពិតមែនតែយើងធ្វើបានមួយចំនួនហើយដែលគួរឲ្យមានមោទនភាពប៉ុន្តែយើងមិនតាន់ប្រកាសថាយើងអាចត្រួតត្រានៅជំងឺនេះបានណាស់ឡើយពីព្រោះនៅសកលលោកបាទសូម្បីតែប្រទេសដែលគេអភិវឌ្ឍរួចហើយក៏គេធ្វើអត់បានផងបាទមានចិត្តតែទៅមុខឈឺកាន់តែច្រើនស្លាប់កាន់តែច្រើន ដូច្នេះយើងមិនគួរធ្វើប្រហែសទេបាទខ្ញុំថាវាមិនជាចោតប្រមាណទេថាវាចាំបន្តិចទៅវាទៅខារ៉ាអូខេវាអត់អានឹងក៏វាអត់ងាប់ដែរមិនយកបាល់ខ្ញុំទេណាហើយសូមអធិស្ឋានខ្ញុំនិយាយត្រង់បាទបាទបាទរឿង KTV បាទអរលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយរដ្ឋមន្ត្រី ក្រសួងសុខាភិបាលបានបញ្ជាក់យ៉ាងច្បាស់ហើយការសុបាយអត់ចេះខុសពេលទេបាទប៉ុន្តែបើយើងស្លាប់ហើយបាត់ទៅហើយបាទអញ្ចឹងចាំពេលឱកាសល្អសុំទៅសុបាយបងប្អូនរក្សាគេហៅថានៅផ្ទះសុវត្ថិភាពទាំងគ្រួសារសុវត្ថិភាពទាំងសុខភាពផងដែរអរលោកលោកស្រីនៅនាងកញ្ញាឥឡូវព័ត៌មានបន្ទាប់លោកកតុងនឹងធ្វើសេចក្តីរាយការណ៍ឬក៏លោកកតុងមានអ្វីដែលចង់ បញ្ជ្រាបចូលជុំវិញរឿងកូវីដនេះបាទលោកស្រីនេះគឺជាប្រសាសន៍របស់រដ្ឋត្រីក្រសួងសុខាភិបាលមុំប៊ុនហេងដែលផ្ដោតសំខាន់នោះគឺថាជាការសំណូមពររបស់លោកទេតកតងទៅនឹងការដែលប្រជាពលរដ្ឋណែដែលចង់សុបាយដើរលេងតាមហាងតាម KTV
Hey, lu ram tay kau tak kau kacang sebaya dah ta? Kau kacang tu kau okay dah, betul tak sah tay? Dalam nak kau ni kita yang terperang piat mesti nak kau tup skat nak kau lihat dah ni covid dah perbun som kau mal curu cerum kau mal thay yang menai ya dah. Biar yang ni kanong dalam nak kau kapi tup skat nak lau te, mentuan nak way way nang kau bawa ke dalam nak kau di casino, doji santaki. คาราโอเคมันจะมีการคาราโอเคไอ้นั่นคือมันตอนอันยานไอ้บางวันเต้ผลใต้เนื้อกับไล่พักซีก็คือกับไล่พักซีดูจีบีกับดันพิวจีนีท่านนั่นเนื้อดมนาการจีนเลยกันนะตุ้ยตุ้ยบ้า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 จ
ពីព្រោះព័ត៌មានក៏ត្រូវមានការប្រជុំដើម្បីដាក់ផែនការទៅជួបការងារមួយនៅដីអរិស័ទនេះប៉ុន្តែខ្ញុំមិនទាន់ស្ាយទេតោះតាបានព័ត៌មានគ្រប់ជ្រុងជ្រោយបាននឹងស្ាយអញ្ចឹងជាស្ដែងបាទនៅកន្លែងសាច់អាំងមានគេបើកត្រឹមត្រូវមានគេចូលបួនប្រាំតុក តុកតុកដែរតាបាទមិនអញ្ចឹងនៅទូកសាច់អាំងលក់សុបលក់អីលក់ទៅហូបចុកគេធម្មតាប៉ុន្តែយ៉ាងណាក៏ដោយបងប្អូនយើងត្រូវប្រុងប្រយ័ត្នហើយដោយអលលុសុយជ្រាបហើយថាមរយមភីពីរនាក់ដែលបានឆ្លងកូវីដ19លទ្ធផលគឺគ្មាននរណាម្នាក់ស្លាប់ទេហើយជាសះស្បើយនឹង120នាក់ហើយនៅសល់តែ2នាក់កំពុងតែបន្តព្យាបាលទៀត ដោយឡែកនៅលើពិភពលោកទាំងមូលអ្នកដែលបានឆ្លងកូវីដ19មានប្រមាណជាជាង3លានកន្លះទៅហើយអូឡូឡូស្រីហើយអ្នកដែលបានស្លាប់បាត់បង់ជីវិតនោះគឺមានច្រើនមែនទែនអូឡូឡូស្រីរហូតដល់ជិត25,000នាក់ឯណោះហើយអ្នកដែលបានជាសះស្បើយជាង1,000,000នាក់ដែរបាទ